្លឹបយក2រងចាំ Manchester United បណ្ដេញលោក Erik ten Hag ចេញខណៈអតីតវីរៈបុរសក្លឹបអះអាងថាមានតែ Zidane ប៉ុណ្ណោះដែលអាចលើកពានធំនៅ Old Trafford.Erik ten Hag នៅតែត្រូវបានក្លឹប Bayern Munich និង Ajax តាមឃ្លាំមើលនៅ Manchester United មុនពេលបញ្ចប់រដូវកាលបច្ចុប្បន្នដែលត្រូវបានគេជឿជាក់ថាបុរសសញ្ជាតិហូឡង់នឹងត្រូវបណ្ដេញចេញពីតំណែងទាំង Bayern Munich និងក្លឹប Ajax ជឿជាក់ថាបុរសសញ្ជាតិហូឡង់នឹងចាក់ចេញពី Old Trafford នៅចុងបញ្ចប់នៃរដូវកាលនេះបើទោះបីជា United អាចឈានដល់វគ្គផ្ដាច់ព្រាត់ FA Cup ដោយកាប់ដួលគូប្រជែង Manchester City នៅថ្ងៃសៅរ៍ប្រដាននេះក៏ដោយក្លឹបយក Bundesliga កំពុងស្វែងរកអ្នកស្នងតំណែងសម្រាប់លោក Thomas Tuchel បន្ទាប់ពីអតីតគ្រូបង្វឹក Chelsea បានបញ្ជាក់ថាគាត់នឹងចាក់ចេញពីក្លឹបនៅចុងបញ្ចប់នៃរដូវកាលនេះបន្ទាប់ពីមានការពិភាក្សាដើម្បីបញ្ចុះបញ្ចូលគាត់ឲ្យបន្តដឹកនាំប៉ុន្តែហាក់ដូចជាមិនទាន់មានលទ្ធផលហើយអាសាចង់យកលោក Erik ten Hag ត្រឡប់ទៅ Amsterdam វិញបន្ទាប់ពី Graham Potter បានច្រានចោលឱកាសដើម្បីផ្លាស់ទៅប្រទេសហូឡង់ទាំងលោកថូម៉ាទុខែលនិងលោក Graham Potter សុទ្ធសឹងតែស្ថិតនៅក្នុងជួរដើម្បីជំនួសលោក Erik ten Hag នៅ Old Trafford លោក Sir Jim Ratcliffe ដែលជាសហម្ចាស់ក្លឹប Manchester United នឹងធ្វើការសម្រេចចិត្តលើអនាគតរបស់អ្នកចាត់ការទូទៅបន្ទាប់ពីការប្រកួតវគ្គផ្ដាច់ព្រាត់ FA Cup ហើយ United ឈរនៅលេខរៀងទី8ក្នុងតារាង Premier League បើទោះបីជាចំណាយប្រាក់440លានផោនក្នុងទីផ្សារដោះដូរកីឡាក្នុងអំឡុងពេល2ឆ្នាំរបស់លោក Erik ten Hag ក៏ដោយអាសាក៏កំពុងចរចាជាមួយ Francisco Ferraioli ដែលជាគ្រូបង្វឹកអ៊ីតាលីរបស់ Nice ក្លឹបបារាំងក៏គ្រប់គ្រងដោយ Ratcliffe ផងដែរប៉ុន្តែពួកគេបន្តតាមដានស្ថានភាពអតីតអ្នកចាត់ការរបស់ពួកគេក្នុងទីក្រុង Manchester លោក Erik ten Hag ក៏មានប្រវត្តិជាមួយ Bayern Munich ដោយបានគ្រប់គ្រងក្រុមរបស់ក្លឹបអាល្លឺម៉ង់នៅពេលដែលលោក Pep Guardiola ដឹកនាំនៅ Alien Arena គាត់កំពុងរងចាំលោក Sir Jim Ratcliffe ដើម្បីបង្ហាញពីការបដិញ្ញាចិត្តរបស់គាត់ដោយផ្ដល់កិច្ចសន្យាថ្មីប៉ុន្តែរហូតមកដល់នឹងពេលនេះមិនទាន់មានការពិភាក្សាអំពីការបន្តនៅឡើយទេ United នឹងត្រូវចំណាយប្រាក់ដល់បុរសវ័យ54ឆ្នាំប្រហែល10លានផោនជាសំណងប្រសិនបើពួកគេបណ្ដេញគាត់ចេញទន្ទឹមនឹងនោះលោក Dayuke អតីតវីរៈបុរសបេសាក្រហមអាងថា Zinedine Zidaneគឺជាអ្នកគ្រប់គ្រងតែមួយគត់ដែលអាចលើកពានធំៗនៅ Manchester United លោក UK វ័យ52ឆ្នាំជឿជាក់ថាគ្រូបង្វឹកសញ្ជាតិបារាំងរូបនេះអាចធ្វើឲ្យ United ត្រឡប់ទៅកាន់ការប្រជែងដណ្ដើមពានសាជាថ្មីប៉ុន្តែមានលទ្ធភាពដែលលោក Erik ten Hag នឹងដើរចេញប្រសិនបើលោក Ratcliffe បរាជ័យក្នុងការផ្ដល់ឲ្យគាត់នៅការគ្រប់គ្រងនៅចុងបញ្ចប់នៃរដូវកាលនេះលោក Jurgen Klopp បញ្ជាក់ពីគោលដៅរបស់គាត់ក្រោយចោះចេញពីដំណែងគ្រូបង្វឹករបស់ក្រុមហង្សក្រហម Liverpool លោក Jurgen Klopp នឹងចាក់ចេញពី Liverpool បន្ទាប់ពីការប្រកួតចុងក្រោយនៃរដូវកាលរបស់គេជាមួយនឹងក្រុម Wolves នៅកីឡាឋាន Anfield កាលពីយប់ថ្ងៃអាទិត្យកន្លងទៅនេះហើយគាត់បានបញ្ជាក់យ៉ាងច្បាស់អំពីចេតនានៃការចាក់ចេញនៃអនាគតរបស់គាត់វាត្រូវបានគេបញ្ជាក់ថាលោក Arne Slot នឹងជំនួសលោក Klopp ហើយការស្នងគេដំណែរបស់គ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់នឹងពិបាកខ្លាំងដោយសារតែគាត់បានដឹកនាំហង្សក្រហមឲ្យឈ្នះពានចំនួន8ជាថ្ងៃដ៏រំជួលចិត្តមួយនៅឯកីឡាឋាន Anfield នៅពេលដែលលោក Jurgen Klopp គ្រវីដៃលាអ្នកគ្រប់គ្រង Liverpool ហើយគាត់ត្រូវបានបញ្ជាក់ថា
ាគាត់នឹងទទួលយកថ្ងៃឈប់សម្រាកដែលសមនឹងទទួលបានបន្ទាប់ពីចាក់ចេញពីតួនាទីជាគ្រូបង្វឹកនៅមឺសេសាយនៅពេលត្រូវបានគេសាកសួរអំពីការផ្លាស់ប្ដូរបន្ទាប់របស់គាត់នៅក្នុងសន្និសីទសារព័ត៌មានមួយលោកជូហ្គិនក្លុបបាននិយាយថាជាថ្ងៃឈប់សម្រាកវគ្គផ្ដាច់ព្រាត់ Champions League ជាមួយដកម៉ានខ្ញុំទទួលការអញ្ជើញដូច្នេះយើងនឹងមើលវាឥឡូវនេះខ្ញុំមិនធ្វើអ្វីទាំងអស់ខ្ញុំនឹងមើលបាល់យូរ៉ូនៅពេលនេះខ្ញុំពិតជាទន្ទឹងរង់ចាំរឿងនោះហើយបន្ទាប់មកថ្ងៃឈប់សម្រាកខ្ញុំនឹងមិនធ្វើអ្វីទាំងអស់ហើយបន្ទាប់មកផែនការនឹងចាប់ផ្ដើមធ្វើដំណើរហើយយើងនឹងមើលថាតើវាទៅជាយ៉ាងណាលោកជូហ្គិនក្លុបចាក់ចេញពី Liverpool បន្ទាប់ពីបញ្ចប់រដូវកាលដែលបានឃើញក្រុមរបស់គាត់ឈរក្នុងចំណាត់ថ្នាក់លេខ3ក្នុងតារាង Premier League ក៏ដូចជាការឈ្នះពានរង្វាន់ Carabao Cup ដែលជាការបញ្ចប់ដ៏សំរម្យមួយសម្រាប់គាត់មានការស្នងដំណែងដ៏លំបាកនេះពីអ្នកចាត់ការសញ្ជាតិអាល្លឺម៉ង់គាត់បានសារភាពថាបន្ទាប់ពីរយៈពេលជាច្រើនឆ្នាំមិនជប់ឈរដែលកើតឡើងជាមួយនឹងអាជីពអ្នកគ្រប់គ្រងបាល់ទាត់គាត់ទន្ទឹងរង់ចាំជីវិតធម្មតាជាយូរមកហើយដោយដែលបានបង្ហាញដោយករណី Instagram ថ្មីរបស់លោកជូហ្គិនក្លុបដែលមានអ្នកតាមដានចំនួន 11.4 លាននាក់ក្នុងរយៈពេលតិចជាងមួយថ្ងៃគាត់កំពុងរៀបចំការិយាល័យរបស់គាត់រួចហើយនៅក្នុងការរំពឹងទុកនៃការចាក់ចេញពីក្លឹបហងក្រហមនិងផ្ដល់ការគ្រប់គ្រងសម្រាប់ការចាក់ចេញរបស់បុរសវ័យ56ឆ្នាំរូបនេះដោយមានភ្ជាប់នៅឃ្លាសម្ងាត់មួយនៅក្នុងកិច្ចព្រមព្រៀងរយៈពេល6ឆ្នាំដែលគាត់បានចុះហត្ថលេខាក្នុងឆ្នាំ2019យោងតាម The Independent តាមរយៈ The Mirror ឃ្លានេះចែងថា Liverpool នឹងជួយសម្រួលដល់ការវិលត្រឡប់របស់លោកជូហ្គិនក្លុបទៅកាន់ប្រទេសអាល្លឺម៉ង់នៅពេលដែលគាត់សម្រេចចិត្តចាក់ចេញពីក្លឹបនិងជួយគាត់ក្នុងការផ្លាស់ប្ដូរទៅកាន់ប្រទេសកំណើតរបស់គាត់វិញផងដែរលោកជូហ្គិនក្លុបបានបន្តកិច្ចសន្យារបស់គាត់នៅឆ្នាំ2022ហើយខណៈពេលដែលវាមិនច្បាស់ថាតើឃ្លានេះត្រូវបានរួមបញ្ចូលនៅក្នុងកិច្ចព្រមព្រៀងថ្មីនោះប្រហែលជាគាត់នឹងទទួលបានការគ្រប់គ្រងចាំបាច់សម្រាប់ជំពូកបន្ទាប់នៃជីវិតរបស់គាត់ដែលបានផ្ដល់ឲ្យគាត់នៅរយៈពេល9ឆ្នាំដ៏ជោគជ័យជាមួយ Liverpool ការវិលត្រឡប់មកកាន់ការគ្រប់គ្រងវិញភ្លាមៗហាក់ដូចជាមិនទំនងសម្រាប់លោក Jurgen Klopp ប៉ុន្តែគាត់នៅតែស្ថិតក្នុងចំណោមអ្នកចាត់ការដែលពេញចិត្តក្នុងការខ្លាចជាគ្រូបង្វឹកក្រុមអិនទ្រីដែកអាល្លឺម៉ង់បន្ទាប់ពីលោក Julian Nagelsmann បន្ទាប់ពីបាត់បង់ពានលីកកំពូលអង់គ្លេសសារជាថ្មី Arsenal គ្រងនាំយកអ្នកបន្តវេន Erling Haaland ពី RB Leipzig Arsenal កំពុងបង្កើនល្បឿននៃផែនការរបស់ពួកគេនៅមុនទីផ្សារដកដូរកីឡាកររដូវក្តៅហើយលោក Mikel Arteta បានកំណត់ចុះហត្ថលេខាលើខ្សែប្រយុទ្ធថ្មីដែលជាអតិភិបកំពូលរបស់គាត់ដោយដែលបានបង្ហាញផ្ដាច់មុខដោយ Team Talk Idai Engarcia ត្រូវបានជូនដំណឹងដោយឋានានុក្រមរបស់កំពឹងថាគេមានសេរីភាពក្នុងការស្វែងរកក្លឹបថ្មីដូច្នេះអ្នកជំនួសកីឡាករសញ្ជាតិអង់គ្លេសនឹងត្រូវមកជំនួសនៅរដូវក្តៅនាយកផ្នែកកីឡារបស់ Arsenal លោក Edu បានរៀបចំបញ្ជីនៃការចុះហត្ថលេខាលើខ្សែប្រយុទ្ធដែលមានសក្តានុពលរួចហើយនិងមានជំរឿដល់គូឲ្យរំភើបជាច្រើនក្នុងការកំណត់គោលដៅរបស់គាត់ឈ្មោះដែលបន្តកានឡើងគឺតារារបស់ RB Leipzig កីឡាករ Benjamin Sesko ដែលត្រូវបានគេចាត់ទុកថាជាខ្សែប្រយុទ្ធវ័យក្មេងដ៏ល្អបំផុតនៅអឺរ៉ុប
កីឡាករវ័យ20ឆ្នាំរូបនេះបានចូលរួមជាមួយក្លឹបនៅអាឡឺម៉ង់កាលពីរដូវកាលមុនហើយបានសុទ្ធបញ្ចូលទីបាន18គ្រាប់ក្នុងការបង្ហាញខ្លួន42លើកមកទល់នឹងពេលនេះការសម្ដែងរបស់គេបានទាក់ទាញចំណាប់អារម្មណ៍ក្រុមកំពូលជាច្រើនរួមទាំង Chelsea និង Manchester United ប៉ុន្តែ Arsenal បច្ចុប្បន្នកំពុងនាំមុខការប្រណាំងប្រជែងសម្រាប់ការចុះហត្ថលេខាលើកីឡាករសញ្ជាតិស្លូវេនីរូបនេះទោះជាយ៉ាងណាក៏ដោយរបាយការណ៍ថ្មីៗបានបង្ហាញថាក្លឹបនៅភាគខាងជើងនៃទីក្រុងឡុងនឹងត្រូវផ្លាស់ប្ដូរយ៉ាងឆាប់រហ័សដើម្បីទទួលបានកិច្ចព្រមព្រៀងមួយនេះយោងតាមរបាយការណ៍ពីប្រទេសអាឡឺម៉ង់ Cisco មានលក្ខខណ្ឌដោះលែង56លានផោននៅក្នុងកិច្ចសន្យារបស់គេដែល Arsenal កំពុងពិចារណាយ៉ាងខ្លាំងទោះជាយ៉ាងណាក៏ដោយវាត្រូវបានគេអះអាងថាឃ្លានេះមានការកំណត់នៅចុងខែមិថុនាដែលមានន័យថាក្រុមកំភ្លើងធំអាចពិចារណារហូតដល់ថ្ងៃកំណត់នោះទន្ទឹមនឹងនោះដែរ Obelisk កំពុងធ្វើអ្វីគ្រប់យ៉ាងដែលពួកគេអាចធ្វើបានដើម្បីរក្សាខ្សែប្រយុទ្ធឲ្យចុះកិច្ចសន្យាលើលក្ខខណ្ឌថ្មីនិងដកឃ្លាដោះលែងចេញមុនពេលទីផ្សារដកដូរកីឡាករនៅរដូវក្តៅបើកអ្នកជំនាញផ្ទៃកីឡាករលោក Fabrizio Romano បច្ចុប្បន្ននេះបានចែករំលែកព័ត៌មានថ្មីៗអំពីស្ថានភាពរបស់ Cisco ដោយ Romano បានសរសេរនៅលើ X ថា Obelisk បានតាក់ទងជាមួយនឹងភ្នាក់ងាររបស់ Benjamin Cisco ក្នុងប៉ុន្មានថ្ងៃថ្មីៗនេះដើម្បីផ្ដល់កិច្ចសន្យាថ្មីដែលរកកម្រៃបានច្រើនក្លឹបកំពូលជាច្រើនចង់បាន Cisco នៅរដូវក្តៅនេះជាពិសេសពីក្លឹបនៅ Premier League Obelisk ផ្ដល់កិច្ចព្រមព្រៀងថ្មីនិងគម្រោងកីឡាករសំខាន់ដើម្បីបន្តស្នាក់នៅមួយឆ្នាំទៀតដល់ Cisco វានឹងគួរឲ្យចាប់អារម្មណ៍ក្នុងការមើលថាតើ Cisco ទទួលយកកិច្ចព្រមព្រៀងថ្មីឬជ្រើសរើសចាក់ចេញពី Obelisk បន្ទាប់ពីទើបតែលេងបានមួយរដូវកាលនៅក្នុង Bundesliga កីឡាកររូបនេះមិនខ្វះជម្រើសសម្រាប់ផ្លាស់ប្ដូរនោះទេប្រសិនបើគេរក្សាសក្តានុពលខ្ពស់របស់គេនឹងមានតម្លៃខ្ពស់ជាង56លានផោនបច្ចុប្បន្ន Cisco អាចខ្លាចជា Erling Haaland របស់ Arsenal នៅរដូវកាលក្រោយហើយគេនឹងប្រែខ្លាចក្រុមរបស់លោក Mikel Arteta ឲ្យខ្លាចជាក្រុមឈ្នះពានរង្វាន់លីកកំពូលអង់គ្លេសពិតប្រាកដបន្ទាប់ពីខ្លាចជាជើងឯករងផ្ទួនៗ